Sống chun rừng dạ khi này mục xe Khánh ca còn lòn từ dù nà mộ hải Miên bà đê chìa mùi bà ông soi riêng nô krong bê rê nà xây Trong miên bà kẹ mà hai xây đều cho chất thật xô ra nì dây cổ họ Nâng bà tay ông bơ kết bọt chất xô mây Lúc bà niên thật tôn mô rà nạp hiệp tử កកាជាយកណីខុសផ្លែចអំពីត្រកូលយៈផ្សេងផ្សេងគឺមាន ដើម្បីចាប់មនុស្សសត្វបរិភោគថ្ងៃមួយយក្ខិនីមុខសេះចាប់បានព្រៀមកំឡោះម្នាក់មានរូបឆោមល្អសមរម្យក៏នាំយកទៅទុកក្នុងគុហាដើម្បីធ្វើជាស្វាមីចាប់តាំងពីថ្ងៃនោះមកយក្ខិនីខំស្វាស្វែងរកចាប់មនុស្សដើម្បីយកវត្ថុផ្សេងៗ មានសម្ពុតអាវអង្គត្រីសាច់មហូបចំណីដែលមានឲ្យជារស់ទៅចិញ្ចឹមព្រៀមជាស្វាមីនោះរាល់ថ្ងៃរាល់ពេលដែលយក្ខិនីចេញទៅរកអាហារនាងបានយកដុំថ្មមួយដុំធំមកខ្ទប់មាត់ទ្វារព្រោះខ្លាចព្រៀមនោះរត់ចោលក្នុងគ្រានោះ ព្រះពោធិសត្វបានមកចាប់បដិសន្ធិក្នុងផ្ទៃរបស់នាងលុះគ្រប់ទសមាសនាងប្រសូតបានកូនប្រុសម្នាក់មានរូបរាងល្អប្រឹមប្រៃគួរជាទីស្រឡាញ់នាងយក្ខិនីមុខសេះមានសេចក្តីស្រឡាញ់ចំពោះបុត្រនិងស្វាមីយ៉ាងក្រៃលែងនាងតែងតែទំនុកបម្រុងដោយភោជនាហារជាទីគាប់ចិត្ត លោកព្រះពោធិសត្វមានវ័យធំឡើងក៏ប្រមៀលដុំថ្មដែលម្ដាយខ្ទប់ទ្វារនោះចេញហើយនាំឪពុកមកអង្គុយលេងនៅខាងក្រៅដល់ពេលយក្ខិនីត្រឡប់មកវិញកូនបានប្រាប់ម្ដាយភ្លាមថាកូនបានប្រមៀលដុំថ្មនេះចេញហើយព្រោះនៅខាងក្នុងងងឹតហើយអត់សុខខ្លាំងណាស់ហេតុតែយក្ខិនីស្រឡាញ់កូនក៏នៅស្ងៀមមិនស្ដីថាអ្វីឲ្យកូនឡើយ ថ្ងៃក្រោយមកទៀតព្រះពោធិសត្វមានសេចក្តីងឿងឆ្ងល់នឹងម្ដាយរបស់ខ្លួនណាស់ថាហេតុអ្វីបានជាម្ដាយមានមុខដូចសេះទើបសួរទៅឪពុកឪពុកប្រាប់កូនថាកូនមានឪពុកម្ដាយឯងជាយៈទេយើងទាំងពីរនាក់ទៅជាមនុស្សបន្ទាប់ពីព្រះពោធិសត្វបានដឹងហេតុសព្វគ្រប់ហើយក៏នាំឪពុករត់ចេញពីទីនោះទៅ យក្ខិនីត្រឡប់មកវិញមិនឃើញប្តីនឹងកូនក៏ហោះទៅតាមមានសន្ទុះលឿនដូចខ្យល់ក៏ទៅទាន់ពួកគេនៅពាក់កណ្ដាលផ្លូវហើយនាំក្រុមគ្រួសារមកគូហាវិញក្រោយមកកូននោះបាននាំឪពុករត់ម្ដងទៀតយក្ខិនីក៏តាមទាន់ទៀតថ្ងៃមួយព្រះពោធិសត្វបានគិតថាមាតារបស់អញមានទឹកដីជាទីស្ថានបរិច្ឆេទកំណត់ពីត្រឹមណាដល់ត្រឹមណា លោកគិតដូច្នេះហើយក៏សួរទៅម្ដាយម្ដាយបានប្រាប់ទីស្ថានខេត្តរបស់ខ្លួនសັບគ្រប់ដល់កូនថ្ងៃមួយព្រះពោធិសត្វបានឱកាសល្អក៏បញ្ជិះឪពុករត់ចេញយ៉ាងលឿនហើយក៏បានទៅដល់មាត់ស្ទឹងជាព្រំដែនរបស់យក្ខិនីនោះក៏ប្រញាប់នាំឪពុកឆ្លងស្ទឹងនោះទៅលុះដល់ពាក់កណ្ដាលស្ទឹង យក្ខិនីតាមមកទាន់ប៉ុន្តែពុំអាចចាប់យកស្វាមីនិងកូនមកវិញបានព្រោះហូបព្រំដែនរបស់ខ្លួននាងក៏ខំនិយាយអង្វរកូនដឹងស្វាមីនោះឲ្យត្រឡប់មកវិញដោយប្រការផ្សេងៗយក្ខិនីដឹងថាជនទាំងពីរអ្នកមិនត្រឡប់មកវិញ
ក៏មានសេចក្តីសឹកសួរជុំសោកបោកខ្លួនប្រុសតែស្រឡាញ់កូននឹងស្វាមីទើបនិយាយនឹងកូនថាកូនសម្លាញ់មេម្ដាយបើកូនមិនត្រឡប់មកវិញទេចូលកូនរៀនយកមុនវិជ្ជាឈ្មោះចិនដាមនីពីម្ដាយចុះព្រោះមនុស្សលោកបើគ្មានសិល្បៈហើយរស់នៅដោយកំរពេកណាស់ឯងមិនវិជ្ជាឈ្មោះចិនដាមនីនេះមានតម្លៃខ្ពង់ខ្ពស់ព្រោះមានអានុភាពយ៉ាងពិសេស ព្រះពោធិសត្វឈរនៅពែកកណ្ដាលស្ទឹងបានស្ដាប់ម្ដាយថ្លែងគុណវិសេសនិមន្តវិជ្ជាឈ្មោះចិនដាមនីនោះរួចហើយក៏ថ្វាយបង្គំម្ដាយរៀនយកនិមន្តវិជ្ជានៅសពគ្រប់ហើយស្រែកលាម្ដាយសូមអ្នកម្ដាយត្រឡប់ទៅវិញចុះកូនសូមថ្វាយបង្គំលាសិនហើយ ចំណែកនាងយក្ខិនីក៏ប្រហារដើមទ្រូងស្លាប់ក្នុងពេលនោះទៅព្រះពោធិសត្វឃើញម្ដាយស្លាប់ក៏យំសោកសង្រេងក្រៃលែងហើយនាំឪពុកចាត់ចែងធ្វើពិធីតម្កល់សពលុះបូជារួចហើយក៏បេះផ្ការុក្ខជាតិផ្សេងៗយកទៅបូជាធាតុម្ដាយឯឪពុកក៏ទៅសាងភ្នោះបូជាតាបោះចំណែកកូនក៏លាឪពុកទៅកាន់ក្រុងពារាណសី រឿងដើមកំណើតសត្វឆ្មាមានមហាឫសីមួយអង្គគង់នៅព្រៃភ្នំមួយថ្ងៃមួយព្រះឥសីភាវនាឃើញថាមានទេពធីតាមកចាប់កំណើតក្នុងផ្កាអុបលនៅក្នុងស្រះខាងទិសឧត្តរមហាឫសីក៏និមន្តយកមកចិញ្ចឹមថែរក្សាហើយក៏ឲ្យឈ្មោះថា ឧត្តរបុប្ផាលោកដល់នាងអាយុបាន 15 ឆ្នាំលោកតានឹកអាណិតចៅនៅកំព្រាឥតគ្នាគ្នាលេងដូច្នេះគាត់គិតថាគួរតែអញជប់បុប្ផាមួយទៀតឲ្យកើតជាគ្នាគ្រាន់បាន 2 នាក់ ព្រះឥសីគិតថា បើយកផ្កាដតីមកជប់ជាមនុស្សឃើញថាជាជាតិផ្កាដូចគ្នាដូច្នេះចាំយកជាតិដែលកើតចេញពីនាងផ្ទាល់វិញមហាឫសីក៏ផ្ដាំចៅថាកាលណានាងមានរដូវត្រូវផ្ដិតសម្លៃទុកឲ្យតានឹងជប់ឲ្យបានគ្នាលេង 2 នាក់ លុះគម្រប់ពេលមានរដូវកាលណានាងក៏យកទៅថ្វាយលោកតាតាមបណ្ដាំលោកតាភេវនាវេទមន្តជប់បានឆ្មាញីសម្បល 31 រួចហុចទៅឲ្យនាងប្រាប់ថាសត្វនេះឈ្មោះឆាមានាងស្រឡាញ់សត្វនោះណាស់តែងយកទៅតាមដូចជាមនុស្សដូច្នោះដែរ ទៅឯស្រីកំណត់ច្បាប់តទៅកូនចៅស្រីស្រីគឺថាជាតិជាស្រីមិនត្រូវទាត់ឆ្មានឹងជើងឬវាយនឹងអំបោះឬនឹងត្របិតត្រីអាំងសំបីដើរកន្លងក៏មិនបានដែរត្បិតកើតឡើងដោយលក្ខស្រីបើស្រីណាប្រព្រឹត្តនោះហៅថាស្រីខាតលក្ខតមក 9 ឆ្មួលមួយឡើងទៀតគឺថាឆាមាទាំងពីរនេះហើយជាកំណើតឆ្មាទាំងអស់នាយកពីស្ដេចអង្គនាមសោតន៍ព្រះរាជបិតាបានលើករាជសម្បត្តិឲ្យសោយរាជនៅនគរតកសិលា ស្ដេចថ្មីនោះឡើងសោយរាជពុំមានមហាសីឡើយថ្ងៃមួយព្រះអង្គបានយាងទៅក្រសាលព្រៃលេងយ៉ាងសប្បាយរីករាយលុះគ្រប់3 ថ្ងៃស្ដេចក៏បោះទីនាងទៅដល់ស្រះមួយដែលជាស្រះកំណើតនាងឧត្តរបុប្ផាព្រះអង្គបានចុះស្រង់ទឹកនោះរួចត្រង់ទតឃើញមានផ្លូវដើរព្រះអង្គនឹកថាព្រៃនេះស្ងាត់ណាស់ ហើយមិនដឹងក៏មានផ្លូវមនុស្សដើរដូច្នេះ
ông chết tới dân tam phâu nô rô hốt đoàn ác rộm ấy xây có dân chôl tử sợ bêl bà ấy xây cùng bông chánh nâng niên ở đó bộ phá có cùng bông ông quý của lũ ta đài lúc xa lại dân tới đoàn ác rộm niên cờ lý khởi có stúc chôl tới khốn bình tục bà ấy xây xu thà mà đây có stúc rốt chôl khốn nâng tốt ấy xây tích tích thà miền mà nó chùm lại đời chôl mơ. ព្រះរាជាក៏ចូលទៅថ្វាយបង្គំព្រះឥសីហើយទូលតាមដំណើរសពគ្រប់ទៅលូតាហៅចៅស្រីឲ្យចេញមកថ្វាយបង្គំព្រះរាជាក្រឡេកឃើញគ្នាភ្លាមអ្នកទាំងពីរក៏ចាប់ចិត្តស្រឡាញ់គ្នាទៅវិញទៅមកទើបឥសីមានពុតដីកាថាស្ដេចអង្គនេះជាគូនឹងនាងតាំងពីអតីតជាតិមកម្ល៉េះព្រះអង្គតបខ្ញុំប្រកាសណាសពប្រតិនឹងចៅស្រីលូតាណា. Ây xây, bán bóng qua bà ông ở riêng trong song ruông bây lưu vên nâng phá ca bà đâm bì bò rồi bà ông có ôi khu buôn tòa bồm tân phá lên tờ đằng hèn đang ở đó bộ phá. Pí á xrom, Ây xây có sốt muôn bài phá ca bà đâm bì bò ôi bố chơi đào cú xa ra có thầm mây. Bây thân ngày cởi, bà ông nâng bà chê dê dương mộ thầm bài bóng cùng lộ tá. Nhiêng sợ thật phân hệ nâng ả lấy đoàn lộ ta bố tăng tại bị gạt mô màn đá bày tôn à sọ. Ây xây phát đàm thả bà nhiêng tốt đoàn bà sát hay môn nâng làng lưu bà sát nhiêng tốt ốp sát chma hay đa bọt bà tiệm sân bày chùm xâm làng tới khăn ông bà sát từ bàn sọc xe rây xu xe đầy. Lúc bạn tự đo đi cho viên hơi môn nâng chô rít đồng nát bởi nhắn bạn thư tăng mình nắm ấy xây ở chỗ cổng hơi có bạn bà cốp đôi xây cái đầy sốc châm ràn rô hút tỏ tử. Đời xa rừng nỉ tệ đắng bạn chỉ khám ai dương miên tâm điểm mùi khăn ông bê miên bị thị lãng bà tiệt thầm ấy cứ kê nì dung ọp chứ mà mùi hơi đo bà tiệt sân bà tiệt bày chúng tớp làng nào.